Day net among knee, Knobab Sophalleng, some spark of Mokan video bong hang, on the Ruby bong card, email Gmail, Tam Chung in, Nimoy Nimoy. បងប្អូនបានអ្នកទាំងអស់គ្នាមិនទាន់បានមើលវីដេអូអំពីអ្វីដែលហៅថាប្រាវស័រនិងអត្ថប្រយោជន៍នៃ Gmail ទេនោះខ្ញុំនឹងដាក់លីងជូននៅខាងក្រោម ចុច Enter បញ្ជាក់ប្រសិនបើប្រាវស័រនៃកុំព្យូទ័ររបស់អ្នកធ្លាប់បានសាញ់អ៊ីននៅគណនី email Gmail ណាមួយនោះពេលដែលអ្នកចូលមកដល់ត្រង់កន្លែងនេះអ្នកនឹងឃើញឈ្មោះ email Gmail របស់អ្នកកាលពីមុនប្រសិនបើអ្នកចង់ចូលទៅប្រើប្រាស់គណនី email ដដែលរបស់អ្នកនេះដោយគ្រាន់តែចុច នោះអ្នកនឹងអាចចូលទៅកាន់គណនី email Gmail ថ្មីវិញពេលដែលអ្នកចូលមកដល់ត្រង់កន្លែងនេះអ្នកគ្រាន់តែចុចលើពាក្យ use other account បន្ទាប់ចុចលើពាក្យ create account ប្រសិនបើអ្នកចង់បង្កើតគណនី email Gmail សម្រាប់គ្រប់គ្រងទៅលើអាជីវកម្មផ្សេងៗរបស់អ្នកនោះអ្នកអាចជ្រើសរើសយក to manage business តែប្រសិនបើអ្នកចង់បង្កើតគណនីសម្រាប់ផ្ទាល់ខ្លួនអ្នកគ្រាន់តែជ្រើសរើសយក for myself បន្ទាប់មាននឹងលោតចេញនៅប្រអប់មួយចំនួនដើម្បីឲ្យលោកអ្នកធ្វើការបំពេញ First name ឈ្មោះផ្ទាល់ខ្លួនរបស់អ្នកហើយដើម្បីបានជាយើងចាំបាច់ត្រូវដាក់ឈ្មោះផ្ទាល់របស់យើងនៅមុនពីព្រោះនៅអន្តរជាតិគឺគេហៅឈ្មោះរបស់យើងមុនឈ្មោះត្រកូលរបស់យើងប្រសិនបើយើងដាក់ឈ្មោះត្រកូលរបស់យើងមុនក៏គ្មានបញ្ហាអ្វីដែរក៏ប៉ុន្តែអ្វីដែលជាបញ្ហាចោទគឺនៅពេលដែលក្រុមហ៊ុនផ្ញើ email Gmail មកកាន់អ្នកវានឹងហៅឈ្មោះត្រកូលអ្នកមុនឈ្មោះអ្នកជាក់ជាមិនខាន Last name ឈ្មោះនាមត្រកូលរបស់អ្នក Choose your username at gmail.com សូមអ្នកធ្វើការបំពេញឈ្មោះនៅគណនី email Gmail ដែលអ្នកចង់បាន បន្ទាប់សូមវាយ password បញ្ចូល ខ្ញុំសូម recommend ឲ្យអ្នកទាំងអស់គ្នាធ្វើការបំពេញ password ដោយមានលេខ អក្សរនិងសញ្ញាលេខគ្នាដើម្បីធ្វើឲ្យ email របស់អ្នកកាន់តែមានសុវត្ថិភាព ហើយចំនួនលេខកូដសម្ងាត់ដែលអ្នកត្រូវបំពេញយ៉ាងហោចណាស់ក៏ 8 ខ្ទង់ឬលើសនេះ សម្រាប់ខ្ញុំសូមភ័យបញ្ចូលនៅ password របស់ខ្ញុំដែលមានស្រាប់ Confirm password វាតម្រូវឲ្យអ្នកធ្វើការបញ្ជាក់នៅលេខកូដសម្ងាត់របស់អ្នកម្ដងទៀត សូមដាក់កូដសម្ងាត់របស់អ្នកម្ដងទៀត ឲ្យដូចគ្នាទៅនឹងកូដសម្ងាត់ដែលអ្នកបានបំពេញនៅប្រអប់ខាងលើ សម្រាប់ខ្ញុំសូមភ័យវាបញ្ចូលម្ដងទៀត បន្ទាប់ចុចលើពាក្យ Next Interphone Number សូមអ្នកធ្វើការវាបញ្ចូលនៅលេខទូរស័ព្ទផ្ទាល់ខ្លួនរបស់អ្នក ដែលលេខទូរស័ព្ទនោះមិនធ្លាប់បានបង្កើតជាមួយនឹងគណនី email Gmail ណាមួយពីមុនមក Inter Recovery Email ត្រង់ចំណុចនេះប្រសិនបើអ្នកមាន email ណាផ្សេង អ្នកអាចបំពេញបាន តែប្រសិនបើអ្នកគ្មាន email ផ្សេងទេនោះ អ្នកមិនចាំបាច់បំពេញក៏គ្មានបញ្ហាអ្វីដែរ ហេតុអ្វីបានជាយើងចាំបាច់បំពេញ recovery email បន្ថែម ត្រង់ចំណុចនេះគឺមានន័យថា ប្រសិនបើអ្នកខំ sign in ចូលទៅកាន់គណនី email Gmail ក្នុងពេលបច្ចុប្បន្នរបស់អ្នក សម្រាប់រយៈពេលយូរនោះ អ្នកអាចធ្វើការស្នើសុំនៅសំណុំបែបផ្សេងៗ ពីក្រុមហ៊ុន Google តាមរយៈបំពេញនៅព័ត៌មានមួយចំនួន ដូចជាលេខទូរស័ព្ទ ឬក៏ email សង្គ្រោះជាដើម ពេលនោះ ក្រុមហ៊ុន Google វានឹងផ្ញើនៅលេខកូដតាមរយៈគណនី email សង្គ្រោះនេះ ដើម្បីឲ្យលោកអ្នកធ្វើការបំពេញ សម្រាប់ការសាញ់អ៊ីនចូលសារជាថ្មីទៅកាន់គណនីរបស់លោកអ្នកក្នុងពេលបច្ចុប្បន្ន បន្ទាប់សូមលោកអ្នកធ្វើការជ្រើសរើសខែថ្ងៃឆ្នាំកំណើតរបស់អ្នក ត្រង់ចំណុច gender នេះគឺតម្រូវឲ្យលោកអ្នកជ្រើសរើសនៅភេទរបស់លោកអ្នក រើសយក female ប្រសិនបើអ្នកជាភេទស្រី រើសយក male ប្រសិនបើអ្នកជាភេទប្រុស ចុច next វានឹងលោតចេញនៅលក្ខខណ្ឌមួយចំនួនដើម្បីឲ្យអ្នកអាន សូមអ្នកចុចលើពាក្យ send message បន្ទាប់សូមធ្វើការវាបញ្ចូលនៅលេខកូដចំនួន 6 ខ្ទង់ ដែលក្រុមហ៊ុន Google បានផ្ញើជូន រួចចុចលើពាក្យ verify បន្ទាប់អ្នកត្រូវចុចលើពាក្យ yes I'm in ចុចលើពាក្យ I agree ចុចលើពាក្យ
next បន្ទាប់ចុចលើពាក្យ OK ជាការស្រេចឥឡូវឃើញថាយើងបង្កើតបានគណនី email Gmail មួយហើយខ្ញុំសូមសាញ់ឲ្យចេញហើយខ្ញុំនឹងសាញ់ input ចូលទៅកាន់គណនី email Gmail នេះជាថ្មីម្ដងទៀតឥឡូវខ្ញុំសូមបើក browser នៃ computer របស់ខ្ញុំសាញ់ជាថ្មីម្ដងទៀតបន្ទាប់ vgmail.com រួចចុច enter ដោយសារតែយើងធ្លាប់បានបង្កើតឬក៏ login ជាមួយនឹងគណនី email Gmail នេះរួចម្ដងហើយនោះគឺវានឹងលោតបង្ហាញនៅឈ្មោះគណនី email Gmail ទាំងនោះសម្រាប់ខ្ញុំសូមជ្រើសរើសយកឈ្មោះគណនី email Gmail ដែលខ្ញុំបានបង្កើតឲ្យបាច់វិញដោយចុច enter ខ្ញុំសូមភេបញ្ចូលនៅ password របស់ខ្ញុំដែលមានស្រាប់នៅក្នុងប្រអប់បំពេញ password នេះចុចលើពាក្យ next ឥឡូវឃើញថាខ្ញុំអាច sign in ចូលទៅកាន់គណនី email Gmail របស់ខ្ញុំដែលបានបង្កើតឲ្យបាច់វិញបានដោយជោគជ័យហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនានៅវីដេអូបង្ហាញមួយនេះប្រសិនបើអ្នកមានចម្ងល់អាច comment នៅក្នុងប្រអប់ comment របស់ខ្ញុំបានបើពេញចិត្តកុំភ្លេចចុច like ចែករំលែកបន្ត subscribe និងជួយដាក់កណ្ដឹងមួយផងខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយៗទៀត